ដាំផ្កានៅក្នុងចិត្តនោះយើងភាកច្រើនយើងឃើញផ្កានៅខាងក្រៅហ្នឹងវាស្អាតល្អសម្រាប់យើងគិតថាមើលទៅវាស្អាតវាល្អអញ្ចឹងអ្វីដែលសំខាន់គឺយើងគិតពិចារណាទៅនៅក្នុងការដែលរស់នៅប្រចាំថ្ងៃកាលណាបើយើងមិនបានដាំផ្កាគឺផ្កានៅក្នុងចិត្តឲ្យល្អទេគឺថាវាធ្វើឲ្យយើងនឹងអាចស្វិតសពូនធ្វើឲ្យយើងនឹងមិនល្អដែរដូច្នេះដាំផ្កានៅក្នុងចិត្តនឹងគឺយ៉ាងម៉េចគឺថាយើងត្រូវដាំនៅអ្វីដែលជាការដែលគិតល្អល្អជំនាញនោះដែលយើងគិតថាផ្លូវវិជ្ជាមានគឺយើងដឹងហើយឃើញពេលណាដែលយើងឃើញអវិជ្ជាមានអ្នកដតីធ្វើអ្វីក៏ដោយប៉ុន្តែបើសិនណាយើងគិតតែផ្លូវអវិជ្ជាមានអញ្ចឹងចេះមួយចុះពីរទៅវាធ្វើឲ្យយើងនឹងមិនបានមើលផ្កាមិនបានដាំផ្កានៅក្នុងចិត្តនឹងឲ្យល្អដូចដែលយើងឃើញខាងក្រៅទេខាងក្រៅគឺថាយើងបានឃើញផ្កាស្អាតយើងចូលមកកន្លែងទីរមណីយដ្ឋានផ្សេងផ្សេងហ្នឹងឃើញថាវាស្អាតហើយប៉ុន្តែអ្វីដែលនៅក្នុងចិត្តរបស់យើងបើសិនណាចិត្តយើងគិតមិនល្អចិត្តយើងមោម៉ៅចិត្តយើងខឹងជាមួយអ្នកណានណីហើយយើងមិនបានឲ្យរីកស្រស់ដូចជាផ្កាហ្នឹងយើងគ្រាន់តែបានទស្សនាផ្កាថាវាស្អាតតែក្នុងចិត្តរបស់យើងវាអត់ស្អាតទេដូច្នេះហើយយើងត្រូវរៀននឹងធ្វើឲ្យស្រស់ដូចជាផ្កាដែលនៅខាងក្រៅអញ្ចឹងដែរញាតិញោមពុទ្ធបរិស័ទដឹងស្រាប់ហើយថាមនុស្សដែលមិនបានចេះធ្វើជីវិតឲ្យស្រស់ដូចផ្កាដែលដាំផ្កានៅក្នុងចិត្តទេគឺថាចិត្តហ្នឹងវាស្្វិតវាក្រៀមវាសពូនហើយមួយថ្ងៃហ្នឹងវាកើតទៅក្នុងភាពមោម៉ៅកើតទៅក្នុងភាពហៅថាឆេវឆាវឬក៏ខ្វះការគិតពិចារណាអញ្ចឹងទៅអាចคล้ายទៅជាមនុស្សមួយដែលស្្វិតស្រពូនហើយវាផ្កានឹងបើមានផ្កានេះក៏ប៉ុន្តែផ្កានោះវាអត់ស្រស់វាអត់បានស្រោចទឹកវាអត់បានមើលថែទាំវាបានល្អដូច្នេះហើយបានថាការរស់នៅប្រចាំថ្ងៃហ្នឹងវាមិនប្រកាសថាយើងនឹងបានដាំផ្កាឲ្យល្អស្រោចទឹកឲ្យល្អទេអាស្រោចទឹកឲ្យល្អដាំផ្កានៅក្នុងចិត្តល្អហ្នឹងគឺថាធ្វើចិត្តឲ្យល្អហើយវាត្រូវថែទាំទៀតត្រូវទូមានចិត្តនឹងឲ្យត្រជាក់ធ្វើយ៉ាងណាឲ្យមានមេត្តាហើយកុំមើលនៅអវិជ្ជមានច្រើនពេកអ្វីដែលជាវិជ្ជមានយើងគួរទទួលយកឲ្យបានច្រើនដើម្បីធ្វើឲ្យបានคล้ายទៅជាមនុស្សចេះសក់ចេះព្រមលមមនៅក្នុងការរស់នៅហ្នឹងគឺថាជាការដែលយើងកំពុងតែដាំផ្កានៅក្នុងចិត្តហើយក្នុងចិត្តយើងវារីកស្រស់ដូចជាផ្កានៅខាងក្រៅហ្នឹងបើចិត្តយើងល្អហើយអាមោម៉ៅអាភិបអាភិបដែលយើងមោម៉ៅទាំងបានមកហ្នឹងយើងកាត់ចោលអញ្ចឹងយើងនឹងមានភាពនៅស្រស់ស្រាយឡើងវិញដូច្នេះពុទ្ធបរិស័ទយើងទាំងអស់យើងត្រូវវឹកហាត់អប់រំឲ្យបានរឿយរឿយញាតិញោមខឹងកូនខឹងប្រពន្ធខឹងអ្នកណាក៏ដោយពេលដែលញាតិញោមខឹងហើយញាតិញោមទៅមើលផ្កាញាតិញោមថាផ្កាវាស្រស់ស្អាតយ៉ាងម៉េចវាស្រស់ស្អាតដោយសារត្រូវទឹកអង្សាមវាស្អាតដោយសារត្រូវទឹកអញ្ចឹងចិត្តយើងដែលក្រៀមស្វិតនោះវាត្រូវធ្វើយ៉ាងម៉េចវាត្រូវការផ្ដល់នៅមេត្តាវាត្រូវការផ្ដល់នៅការពិចារណារកហេតុផលច្បាស់លាស់ទៅយើងក៏កាត់បងនៅអាភិបសៅមងអញ្ចឹងយើងដាំផ្កាក្នុងចិត្តស្រស់ឆ្លាយើងទៅណាក៏មិនខឹងមិនមោម៉ៅនឹងអីគេថាក៏បីដាំផ្កាក្នុងចិត្តនឹងឲ្យល្អឲ្យរីកស្រស់ស្រាយទៅគេថាជីវិតយើងនឹងមានតម្លៃហើយយើងអប់រំបានល្អទៀតផងឈ្មោះថាយើងបានសក់ទៅតាមរយៈនៃការដែលយើងមានមេត្តាចិត្តនេះឯងដូច្នេះសូមពុទ្ធបរិស័ទដូចជាបងប្អូនចេះស្លាអនុមោទនា